បាទសួស្តីបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះយើងមកសិក្សាអំពីកម្មវិធី Pixellab បន្តទៀតបាទដល់ថ្ងៃនេះខ្ញុំនឹងបង្ហាញពីរបៀបក្នុងការកំណត់របៀបនៃការកំណត់ប្រភេទទំហំกระดาษជាกระดาษ background នៅក្នុង Pixellab ដូចជាយើងប្រើកម្មវិធីផ្សេងៗកម្មវិធី Word Excel អញ្ចឹងយើងត្រូវការកំណត់ជាกระดาษអញ្ចឹងដែលយើងចង់បានទំហំប៉ុណ្ណាអូខេចឹងបងប្អូនចូលទៅកម្មវិធី Pixellab មកបងប្អូនចុច cancel វាចោលហើយចុច play មកអូខេនេះគឺជាទំហំกระดาษដែលយើងបើកមកវាចេញរាងអញ្ចឹងណាបងប្អូនតែដើម្បីចង់បានទំហំกระดาษដែលយើងត្រូវការយើងត្រូវចូលទៅកំណត់វាអូខេអញ្ចឹងបងប្អូនកន្លែងមើលខាងលើមានត្រេ33នេះត្រេចុច33នេះអូខេអញ្ចឹងបងប្អូនចុចត្រេ3នេះមកហើយទៅទៀតបងប្អូនយកពាក្យថា image size នេះមកបាទវានឹងចេញ វានឹងចេញទំហំបែបនេះគឺជាទំហំធម្មតាអូខេយើងចុចមើលកន្លែងនេះកន្លែងនេះជ្រុងមួយនេះហើយបន្តមកទៀតវានឹងមានទំហំច្រើនអញ្ចឹងវាមាន profile picture វាមានYouTube channel banner YouTube thumbnail Facebook cover art Google Plus cover photo តែពេលខ្លះបងប្អូនអត់ចង់បានអត់ត្រូវការប្រភេទចឹងបងប្អូនអាចត្រូវការជាភេទ cover page អីជាដើមអញ្ចឹងឬទំហំណាមួយដែលបងប្អូនចង់បានអូខេអញ្ចឹងបងប្អូនអាចចូលទៅកំណត់បានយើងមិនបាច់ជ្រើសរើសក្នុងទីនេះទេបងប្អូនចូលនៅកន្លែង custom នៅដែរមកបងប្អូនកលេចមើលនេះឃើញពាក្យថា width ហើយនិង height អញ្ចឹង width គឺជាទំហំទទឹង height គឺជាទំហំកម្ពស់នៃกระดาษរបស់យើងអូខេបើសិនអូម៉ាបងប្អូនចង់បានទំហំប្រភេទទំហំ Facebook page តែបងប្អូនអត់ស្គាល់ថាទំហំប្រមាណអូខេបងប្អូនអាចចូលទៅ search នៅក្នុង browser មួយណាក៏បាន Google Chrome ឬ Opera ឬក៏ Firefox យើង browser ដែលអាចប្រើប្រាស់ជាមួយអ៊ីនធឺណិតបានអូខេយើងចេញទៅក្រៅសិនទៅហ្នឹងហើយខ្ញុំចូលទៅបង្ហាញបងប្អូនបន្តិច browser ខ្ញុំជាស្រ័យដោយសារខ្ញុំអត់បើកអ៊ីនធឺណិតអញ្ចឹងខ្ញុំសូមបើកអ៊ីនធឺណិតសិនអូខេយើងវាយពាក្យថា Facebook page size ឬក៏ size Facebook page ក៏បានដែរស្រីតែបងប្អូនវាមិនវាទៅឲ្យតែវាចេញ Facebook ហើយបន្តមកទៀតបងប្អូនចុចកន្លែងនេះ image បើសិនជាបងប្អូនដូរ font ខ្មែរវានឹងចេញតែកន្លែងរូបភាពអញ្ចឹងអូខេនឹងបងប្អូនចូលទៅមើលទំហំណាមួយដែលវាច្បាស់អូខេនេះនេះខ្ញុំចូលនេះបងប្អូនឃើញអត់828គុណនឹង315ខ្ញុំសុំរកមើលមួយរូបណាដែលច្បាស់នេះ
នេះក៏បាន851 គុណ 315 ចឹងវាទំហំវាខុសគ្នាប្រហែលគ្នាបន្តិចតែដែលយើងអាចយកទៅប្រើក្នុងFacebook page បានចឹងខ្ញុំសូមមកធ្វើអានេះ828គុណនឹង315ចឹងគឺទទឹងវាគឺអាណាដែលលេខតិចជាងគេគឺទទឹងវាហើយអាណាដែលលេខហ្នឹងហើយអាណាដែលលេខមុនគេគឺទទឹងអាណាដែលលេខក្រោយគេគឺបណ្ដោយ width ហើយនឹង height អូខេអញ្ចឹងខ្ញុំសូមចូលទៅកម្មវិធីយើងវិញអូខេយើងចូលទៅកំណត់នេះគឺ825គុណ315បន្ទាប់ពីបងប្អូនកំណត់ហើយចុចអូខេមកហ្នឹងហើយវានឹងចេញទំហំបែបនេះបងប្អូនអាចសរសេរជាអត្ថបទឬក៏ design ទៅតាមតម្រូវការបានក្រោយពីយើងបានកំណត់រូបភាពនៃសញ្ញាកិច្ចការរបស់យើងរួចខ្ញុំសូមទៅបង្ហាញបន្ថែមទៀតមកតែយើងចង់បានតាក់ទងនឹងរូបTelegram ចុះcover Telegram យើងដាក់ថាសាយTelegramឬក៏ Telegram សាយមួយណាក៏បានអូខេខ្ញុំ scroll រមើលបន្តិចTelegram នៃ profile picture size អូខេចឹងយើងអាចជ្រើសរើសហ្នឹងហើយនេះសម្រាប់ profile picture size គឺ250គុណនឹង250ហើយសម្រាប់cover ពីក្រោយគឺ1080គុណនឹង608អូខេអញ្ចឹងយើងចូលទៅកំណត់បងប្អូនគ្នា1080 6081080 608អូខេ608បាទនេះយើងនឹងបានផ្ទាំងកិច្ចការបែបនេះហើយមួយទៀតទាក់ទងនឹង image size ទាក់ទងនឹងprofile បាទគឺ250គុណ250
bà viên đang tranh từng hôm bạn đấy nhưng mong cô này cũng nói từ tạm với được bóng bồn trao cá hay xem ra từng hôm mấy bóng bồn ai cho đồ sơi từ nhiều bạn bằng hai chứ nhưng vì bị sai về móc hay dừng trong bàn ấyรูปភាពជាភេទអាវឬក៏ភេទយល់រូបភាពមួយណាដែលបងប្អូនចង់បានសម្រាប់យកមក design អញ្ចឹងបងប្អូនអាចចូលទៅវាយបានហើយបងប្អូនទាញយកមកក្នុងទូរស័ព្ទមក download វាមកអូខេអញ្ចឹងថ្ងៃនេះខ្ញុំមានតែប៉ុណ្្នឹងទេសម្រាប់បង្ហាញបងប្អូនយើងនឹងសិក្សាបន្តទៀតអញ្ចឹងសូមបងប្អូនដែលមិនទាន់បានចុច subscribe សូមចុច subscribe និងដាក់រូបបណ្ដឹងមួយផងហើយយើងនឹងទៅកាន់មេរៀនបន្តទៀតអូខេអរគុណច្រើនជម្រាបលា